យក3ថ្ងៃនៅលើកោះស្ដេចជាមួយនឹងខ្ញុំអូខេសួស្តីបងប្អូនទាំងអស់គ្នាចង់ដឹងសុខភាពខ្ញុំរយៈពេល2យក3ថ្ងៃនៅលើកោះស្ដេចមានអ្វីខ្លះកុំភ្លេចតាមដានវីដេអូនឹងទាំងអស់គ្នាណាឥឡូវនេះយើងបានធ្វើដំណើរមកដល់កោះស្ដេចហើយអញ្ចឹងក៏យើងរៀបចំឡានទូកដើម្បីឆ្លងទៅអូតែដែលយើងបាន booking ទុកនៅលើកោះស្ដេចនឹងអញ្ចឹងណាហើយអញ្ចឹងទៅឥឡូវយើងបានមកដល់ហើយខ្ញុំក៏បានដើរទៅអូតាហើយបានទិញគ្រឿងសមុទ្រទិញអីដែរយើងភៅធ្វើមួយមើលខ្ញុំធ្វើមកអីគេចំភៅกันណាធ្វើសិអីគេគីអាំងហើយចានេះ Yes អានឹងដាក់ស៊ុបធ្វើស៊ុបស៊ីឈ្ងុយអាណាស៊ុបស៊ីឈ្ងុយនេះដុំស៊ុបនៅក្នុងបន្លែដាក់ស៊ុបខ្ញុំបានរៀបចំខ្លួនប្រាប់បដូរក្អែដើម្បីទៅលេងកោះចិត្តនឹងនេះឱកាសដែលខ្ញុំទៅហ្នឹងគឺកោះស្ដេច Resort អ្នកទាំងអស់គ្នាអើយស្អាតខ្លាំងណាស់ទៅកុំភ្លេចទៅនឹងផងហើយបែរសំខាន់មួយបែបក្រៅខ្ញុំមកអូននេះពិសេសហ្មងហើយទៅនឹងមានតោងមានអីចឹងហើយយើងក៏ថតរូបថតអីទុកជាអនុស្សាវរីយ៍ចឹងទៅយើងមិនងាយបានទៅណាហើយយើងក៏បានដើរជុំវិញកោះហ្នឹងទៅអូយនិយាយពីទឹកសមុទ្រវិញអ្នកអស់គ្នាមិននិយាយទេស្អាតហ្មងហើយសំខ្ញុំចូលចិត្តសមុទ្រទៀតណានិយាយទៅខ្ញុំចូលចិត្តសមុទ្រខ្ញុំស្រឡាញ់សមុទ្រខ្លាំងហើយពេលខ្ញុំទៅហ្នឹងដូចជាចិត្តថ្ងៃលិចឯអ្នកទាំងអស់គ្នាទៅម៉ោងប៉ុណ្ណឹងមិនថតរូបស្អាតខ្លាំងហ្មងវាអត់ក្តៅខ្លាំងក៏វាអត់សូវល្ងាចខ្លាំងដែរព្រោះម៉ោងប៉ុណ្ណឹងវាចិត្តថ្ងៃលិចថតទៅជាប់ថ្ងៃអូយបែបហ្មងនិយាយទៅស្អាតខ្លាំងណាស់ហើយនេះយើងថតរូបថតអីទុកទៅទុកជាអនុស្សាវរីយ៍ទៅទុកមើលទុកអីចឹងណាហើយខ្ញុំទៅមួយមិត្តភក្តិខ្ញុំអ្នករៀនមួយគ្នាហ្នឹងណាអូយនិយាយទៅសប្បាយណាស់អ្នកគ្នាអនុស្សាវរីយ៍ច្រើនដែរ experience ហើយឥឡូវខ្ញុំបានកាត់មកដល់ថ្ងៃទី2ហ្មងទៅថ្ងៃទី2នេះគឺជាថ្ងៃដែលយើងជិះទូកពេញមួយថ្ងៃនៅលើទូកហ្នឹងហ្មងកាសពេលនេះខ្ញុំក៏មានឆ្កែមកជាមួយដែរចាឆ្កែកពុលចាស់វិញឲ្យមនុស្សពុលតែចង់ជិះទូកចង់ទូចត្រីអើពីមែនអង្គុយណាអត់មែនទេមិនអង្គុយធម្មតាយ៉ាអីប្រូទូចបានទៅមិនចង់ហើយតែមានបាត់ពិសោធន៍ទូចថយអត់ស៊ូតិចមើលហើយលើសង្ឃឹមបានភាគរយដែរថាបានថយយក5%អូខេបាត់ធីងស៊ីយូបាត់ធីង5នាទីយយអត់មានបានទេចាចង់និយាយអូបានទេចាអូយត្រីលាក់កធាត់មុខនេះមួយឯងអូនណៃមានបាត់ពិសោធន៍ទូចថយយកអរេមិនស្ទុយបានទេគេស្ទុយបានតុងអូយហៀងបានហើយស្បែវ៉ាកំមកអូលាក់ថតនេះហៀងថៃលាក់ថតទៅម្ចាស់ចាលោកម្ចាស់ផងលោកទៅគ្នាចង់ថាឱកាសពេលនេះគឺប្រមនេះក៏ស្ទុំត្រីបានហើយប៉ុន្តែមិនដូចជាមិនសមមិនមានសមមកត្រីងាប់ហ่ะចាប់ហើយអូម្នាក់សប្បាយណាស់អ្នកនរគ្នាហើយចាំមើលនេះអូយ 4-5 នាក់អ្នកនរគ្នា5នាក់ហ្នឹងលក់តែម្នាក់10ពេលបើធ្វើការទិញឯងតាក់តងខ្ញុំបានប៉ុន្តែអ្នកខ្លះគេមានម្ចាស់ហើយណាមើលផងមើលអ្នកកដាតែអ្នកមុខមានម្ចាស់ហើយមើលដល់អូគេសប្បាយអរគេណាហើយចាំមើលបន្ទាប់ពីលេងហើយធានាថាមកខ្មៅនេះអូមើលនារី3នាក់នេះអូក៏សប្បាយគេជាពិសេសបងអូនស្រីខ្ញុំគឺថាពលឯណាអ្នកនរគ្នាឃើញចង់ឯណាពលទេប៉ុន្តែជីមកជុំហើយគឺថាចង់ជីមកជុំទៀតសប្បាយមែនអ្នកនរគ្នាទៅកុំភ្លេចជីចេកនឹងឲ្យសោះខ្ញុំថាសប្បាយហើយប៉ុន្តែចង់និយាយថាអ្នកបញ្ចូលសលេងឲ្យអ្នកកាន់កាមេរ៉ាហ្នឹងគឺខ្ញុំគឺថាខ្ញុំអត់បានលេងទេព្រោះខ្ញុំខ្លាចខ្មៅទៅចិត្តសមុទ្រខ្ញុំមកចូលដែរតែដោយសារខ្ញុំនៅរវល់មើលឆ្កែនៅលើទូកអញ្ចឹងឲ្យគាត់លេងទៅថាបន្ទាប់ពីជីចេកហើយគឺថាឡើងមកលើទូកវិញគឺចេញក្បាច់អត់ដឹងក្បាច់អីទេយ៉ាមើលទៅយ៉ាមិនដឹងឌីនឹងខ្មែរថាខ្ញុំនេះឃើញខ្ញុំរវល់មើលឆ្កែណាតែកុំច្រឡំឆ្កែនឹងបាសគេស្រឡាញ់ឆ្កែតែអត់មានសមត្ថភាពចំទៅគឺថាបាក់និយាយចាំទៅសែរហូតឆ្កែអើយឡើងសាក់ថ្មជីវិតនេះវ៉ាពីអូ
អូនេះគេថាឃើញគេជីជែកពីរនាក់ណាប៉ុន្តែពីរនាក់នេះចង់ជីជាមួយគេដែរតែខ្លាចអ្នកកាន់កាមេរ៉ានេះដាក់បីដៃដឺកអញ្ចឹងណាគឺថាឥឡូវនេះទឹកសមុទ្រហើយអ្នកនរគ្នាគឺចាបន្ទាប់ពីស៊ូចត្រីហើយលេងជីជែកជីអីហើយហ្នឹងណាយើងបានទៅកោះបន្តទៀតហើយក៏ធ្វើដំណើរត្រឡប់ទៅកន្លែងយើងគេងវិញអញ្ចឹងណាគឺថាម្នាក់ស្តែបន្ទាប់ពីសបាយប៉ុន្តែសបាយគឺសបាយខ្លាំងមែនហើយនេះអូមកលេងទឹកលេងអីគៀននឹងបន្ថែមអញ្ចឹងណាតែខ្ញុំមកសំដែងថតរូបឯអ្នកនរគ្នាបានលេងទឹកគេទេប៉ុន្តែទឹកសមុទ្រនឹងស្អាតណាស្អាតខ្លាំងហ្មងទឹកសមុទ្រឡើងខៀវហើយបើអ្នកចូលចិត្តថតរូបថតវីដេអូថតអីទៅនឹងទៅហើយខ្ញុំក៏ជាលើកទី1ដែលខ្ញុំទៅដែរលើកទី1សម្រាប់ខ្ញុំហ្មងទៅកោះស្ដាច់ចឹងណាហើយនេះយើងបន្តមកវិញញ៉ាំអាហារពេលល្ងាចជុំគ្នាក៏ជាថ្ងៃចុងក្រោយដែលយើងញ៉ាំម្ហូបជុំគ្នាញ៉ាំបាយជុំគ្នាដើម្បីធ្វើដំណើរត្រឡប់មកវិញមកពេញវិញស្អែកក៏នេះអនុស្សាវរីយ៍រៀបរាប់អត់អស់ហើយនៅក្នុងវីដេអូហ្នឹងហើយមួយទៀតតួឯកនេះពី2បាយបាយអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀត